គឺរឿងចេះទេរឿងប្រឡងនឹងទៅវិញគ្រប់អីក៏ដោយមិនគ្រប់អីក៏ដោយលេងលេងសំខាន់ទៅលើចម្លើយនឹងហើយញោមសំខាន់ត្រង់ថាតើយើងធ្វើដើម្បីអីណែយើងត្រូវគិតឲ្យតាន់ថាតើយើងធ្វើដើម្បីអីខ្ញុំកណ្ណាអាត្មាភាពខ្លួនឯងផ្ទាល់តាំងពីតូចមកនៅភូមិនៅស្រុកនោះគឺចាស់ចាស់រៀបចំបន់សពបន់អីហ្នឹងឧស្សាហ៍មានប្រឡងហ្នឹងណាហើយនៅតាមស្រុកស្រែជនបទប្រឡងខុសពីអ្នកនៅទីក្រុងអញ្ចឹងទៅនៅប្រឡងនោះមានកញ្ជើមានសំដែកមានអង្គមានរងោមានស្អីអញ្ចឹងទៅក៏ដាក់តាមរបៀបអ្នកស្រុកស្រែអញ្ចឹងទៅដល់ពេលមកដល់ភ្នំពេញឯណេះប្រឡងអ្នកភ្នំពេញនេះគេមានចានដែកនៅខាងកំពង់ស្ពឺគេហៅកបាក់ចេះពីបងអូនធីមហ្នឹងហើយស្អីទៀតមុងភួយខ្នើយចង្ក្រានជួនកាលចង្ក្រានគៀសទៅជួនកាលចង្ក្រានដាំនឹងចង្ក្រានខ្ជូងកបាត់មានស្អីទៀតចង្អើអាប្រដាប់អាំងត្រីនោះស្អីទៀតច្រញអីចឹងទៅហើយមានត្រីងៀតត្រីអីខ្លះអញ្ចឹងទៅនឹងនៅទីក្រុងហើយអ្វីដែលខ្ញុំកាណានថាភាពចង់និយាយដាច់ស្រែកជាមួយញាតិញោមរឿងនឹងប៉ុន្តែដាច់ស្រែកទៅអ្នកស្ដាប់ទេណាអ្នកមិនទាន់ស្ដាប់នៅតែអញ្ចឹងប្រឡងញោមពិចារណាមើលថាយើងធ្វើដើម្បីអីសំណួរខ្ញុំកាណានថាភាពនៅសួរដដែលទេថាធ្វើដើម្បីអីចម្លើយដែលយើងបានត្រួសត្រាយមកដែលយើងដឹងលហៀងលហៃលហិនលហៃកន្លងមកនេះដើម្បីឧទ្ទិសទៅកាន់ពពួកញាតិរបស់យើងនឹងជាពិសេសអ្នកដែលទើបនឹងស្លាប់ទៅនេះអ្នកដែលយើងកំពុងតែធ្វើបន់អ້ອຍនេះសំណួរបន្តដែលយើងដាក់សំណួរទៅណាតើឲ្យពួកគាត់យកទៅប្រើនៅកន្លែងណាណែចាប់ផ្ដើមមកណាញាតិញោមថាឲ្យតែស្ដាប់ឲ្យគិតបន្តិចដឹងហើយថាអូឲ្យគាត់យកទៅប្រើកន្លែងណាយើងឧទាហរណ៍ថាចេះទៅចោះសាច់ញាតិរបស់យើងស្លាប់ហើយទៅកើតនៅឋាននរកអបាយភូមិយើងរាប់យកអបាយភូមិ4ទៅចោះកើតនៅក្នុងកំណត់អបាយភូមិ4រាប់មកនរកប្រេតសុរកាយហើយនឹងទេរឆានសត្វ4ហ្នឹងយើងទៅរាប់ប្រឡងបានយើងសាថ្មីមករាប់ប្រឡងយើងសាថ្មីមានអីគេហោះមានចង្ក្រានគៀសឬចង្ក្រានភ្លើងយើងរាប់ទាញចង្ក្រានមួយសិនអាត្មាចង់ប្រាប់ថាក្នុងគម្ពីរដែលការបញ្ជាក់ថានៅឋាននរកសត្វតែភ្លើងគេបញ្ជាក់នៅឋាននរកភ្លើងហើយភ្លើងឋាននរកមិនមែនភ្លើងដូចភ្លើងដែលយើងប្រើរាល់ថ្ងៃនេះទេកណ្ដៅនៃភ្លើងឋាននរកដូចព្រះអាទិត្យចឹងដូចឋានដូចវិមានបនសូរយៈទេវបុត្រចឹងគូក្ដៅណាស់ណាដាក់ដុំថ្មឆេះទាំងដុំថ្មណាឋាននរកអាភ្លើងនឹងដូចភ្លើងដូចព្រះអាទិត្យចឹងបើស្រូបចូលដុំថ្មភុចទៅបដោដុំថ្មពឹងថ្មនឹងឆេះសុលហ្មងភ្លើងនៅឋានយើងនឹងអត់ឆេះដុំថ្មទេអត់ឆេះដុំថ្មទេអាភ្លើងចង្ក្រានគៀសភ្លើងខ្ជូងភ្លើងអីយើងនេះអត់ឆេះទេទីមួយគឺយើងទាញកន្លែងនឹងសិនណាចង្ក្រានភ្លើងនឹងសិននៅឋាននរកដូចអ្នកដែលទៅកើតនៅនរកហ្នឹងដូចអត់ចាំបាច់ទេអីអត់ចាំបាច់ដាក់ចង្ក្រានដាក់អីទៅទេថាអីឥឡូវទៅឋាននរកអត់ចាំបាច់ចុះប្រេតទាំង12កង12ពួកហើយលើសពីនឹងទៀតមកកណោប្រេតដូចអត់មានប្រេតណាប្រើប្រាស់ចង្ក្រានទេហ៎និយាយអស់ណាកុំនិយាយឲ្យស្ដាប់កុំថាយើងមិនបានប្រាប់ណាណាចែកគ្នាមកខ្លាំងអក្រៅពីប្រេតអសុរកាយក៏អត់ដែរពួកនោះដែរបើតាមក្នុងកម្ពីបញ្ជាក់ថាស៊ីកំរងស៊ីស្អីស្អីហ្នឹងយើងនិយាយតាមស៊ីអញ្ចឹងទៅហើយរបស់ស្អាវមកអីអញ្ចឹងទៅអត់មានប្រើចង្ក្រានគៀសទេ
សត្វទេរឆានរឹតតែអត់ទៀតអានឹងអាហារដោយឡែកដោយខ្លួនឯងទៅបើឆ្កែឆ្មាអីចឹងមនុស្សអ្នកដាក់បាយអោចឹងបើគោបើក្របីសេះអីដល់ស៊ីស្មៅខ្លួនឯងចឹងទៅបើកុំមនុស្សចងស៊ីបើចងដាក់ច្បងអោស៊ីច្បងចឹងទៅអត់មានប្រើចង្ក្រានគៀសទេនឹងទី1អស់ហើយណាយើងនិយាយតែបាយភូមិសិនទេហោទី2ស្អីទៀតមុងអូរឹតតែឆ្ងាយទៀតណានៅឋានរកគេបញ្ជាក់ថាគឺកលែងដែលសយកម្មជាអកុសលហើយគេធ្វើតរណកម្មគេកលែងខ្លះគេថាមានផ្ទះទឹកខ្លាញ់មានដែកមានភ្លើងឆេះគ្រឹកគេឥឡូវគាត់ទៅចងមុងណាអត់មានពេលចងមុងទៀតសោះទៀតណាវាមិនដឹងថាមានពេលចងមុងស្រួល9បើតាមស្ដាប់នឹងធឹកសន្ធិមកដូចអត់មានមូសនៅឋាននរកនឹងផងទេមើលទៅដូចអត់មានហើយចុះឥឡូវឲ្យគាត់យកមុងទៅចងកលែងណាបើសំបីតកលែងរស់អត់មានកលែងរស់ផងឧទាហរណ៍អញ្ចឹងនេះតែឲ្យនរកទៅចងមុងនៅណាម្ចាស់ថ្លៃព្រះឡោះព្រះឡាយេស៊ូយេសាំងណានេះជួយផងហើយទៅចងនៅណាយើងសាមទៅចងនៅណាហោងាកមកដល់អសុរកាយហើយនឹងប្រេតក៏អត់ដែរដូចជាអត់មានលឺថាពួកនោះរស់នៅក្រុមដើមឈើនេះត្រូវតែចងមុងមូសវាខាំមូសអីដូចអត់មានទេហើយដល់ពេលមកសត្វដេរឆានទៀតកាន់អត់ទៀតណាបើចងបានមានតែមនុស្សយកទៅចងអោយហោស្អីទៀតក្រៅពីមុងមានភួយទៀតអីព្រោះនរកបានសាប់ភួយទៅដប់អីវាអីពេកហ្នឹងអីខ្នើយអីហ្នឹងក្រៅពីអីកធុនកធុនកំថាណាយកទៅគិតទាំងអស់គ្នាអាកធុនកបាក់អាចានដែកណាចានដែកឬកបាក់នៅកំពងស្ពឺគេហៅកបាក់កធុនហ្នឹងចាពួកនរកហ្នឹងត្រូវការអាកធុនហ្នឹងធម្មតាគេយកមកបកកក់ខោអាវមិនចឹងហើយពួកហ្នឹងយើងសួរមើលពួកហ្នឹងនេះដែរអីមានពេលបកកក់ខោអាវដែរអីយើងនិយាយអស់មកអាសូរកាយនរកប្រែតក៏អត់មានទេអូយើងនិយាយថាអត់ទេគេដាក់ខោអាវខ្លះបើគេលោកឬក៏គាត់ទឹះទៅអញ្ចឹងនៅក្នុងការលើកឡើងសម្ដែងនៅនោះដូចអត់មានឃើញមានការនរកណាទទួលបានខោអាវទំនើបពីសាច់ញាតិនៅឋានយើងនេះទៅដែលអត់ទឹះទៅអោយនោះវាអត់ទៅទៀតណាគឺអត់ទៅទៀតណារាប់សត្វទាំងអស់រាប់អបាយភូមិទាំងអស់មកដល់ដេរឆានកាន់តែឆ្ងាយទៀតហើយព្រោះថាសត្វទាំងអស់នឹងអត់លៀបពាក្យខោអាវផងនឹងឆ្កែក៏អត់ឆ្មាក៏អត់គោក៏អត់ក្របីក៏អត់សត្វទាំងអស់សមោចសង្អាស្អីស្អីវាអត់លៀបពាក្យទេអត់មានលៀបពាក្យខោអាវផងអត់មានលៀបពាក្យអាហោបន្តណាឥឡូវមាញ់ទៅអស់ណាចង្ក្រានមុងភួយខ្នើយខោអាវឥឡូវដល់ចង្អើចង្អើហើយនឹងសាច់ត្រៃដាក់ទៅណាចង្អើហើយនឹងសាច់ត្រៃដាក់ទៅឥឡូវដូចជាមើលឥឡូវសួររក់ណាដែលអង្គុយអានត្រៃស៊ីនេះយើងនិយាយមែនណាខ្ញុំមិនអត់មាននិយាយលេងណាយើងនិយាយទៅបិទតែខុសពីកពីបន្តិចប៉ុន្តែគិតទៅចាំមើលអ្នកអំឡែងសាសនាអ្នកណាគេនឹងគិតទៅហើយដាក់ឲ្យឆ្កែអាំងត្រៃក៏វាមិនចេះដែរនឹងស៊ីទាំងឆាវហ្មងប៉ុន្តែត្រៃដែលស៊ីនឹងត្រៃមនុស្សដែលនៅពេលបច្ចុប្បន្ននេះប្រឡងទាំងអស់ញោមអាអារំលឹកសាលថ្មីគ្រឿងប្រឡងទាំងអស់នឹងដូចអត់មានរបស់ណាមួយដែលត្រូវយកទៅប្រើនៅក្នុងកំណត់ជាអបាយភូមិទាំង4នោះឡើយញោមពិចារណាមើលប៉ុណ្ណឹងតិចមើលប្រឡងទាំងអស់គ្រឿងបរិខាគ្រឿងបច្ច័យ4នៅក្នុងប្រឡងទាំងអស់នោះណាគឺដូចអត់មានកលែងណាមួយក្នុងកំណត់អបាយភូមិយកទៅប្រើប្រាស់បានទេនេះសរុបសេចក្តីចំពោះអបាយភូមិរឿងហ្នឹងញោមពិចារណាទួននេះកលែងហ្នឹងមិនបាច់ថាដាក់លឺដាក់ខ្វះទេមិនបាច់ថាលឺខ្វះទេគម្ពីរបញ្ជាក់ថានរកគេរវល់តែធ្វើតរណកម្មទាំងយប់ទាំងថ្ងៃអត់មានពេលទំនេរទេណែអត់មានពេលទំនេរហើយចុះមានពេលឯណាទៅចងមុងនោះមានពេលទៅណាទៅអាំងត្រៃនោះមានពេលទៅណាដាក់ភួយដាក់ខ្នើយទៅគេងនោះវាអត់
បើគេរវល់តែធ្វើតរនកម្មរវល់តែដាក់ចូលផ្ទះដែកដាក់ចូលអឺផ្ទះភ្លើងផ្ទះទឹកពុះគ្រក់គ្រក់ណាឡងដើមរកាឡងដើមស្នេះដើមនោះអីចឹងទៅមានពេលមកពីណាអអានឹងអ្វីដែលខ្ញុំកណ្ណាសមាភិបលើកឡើងហ្នឹងគឺចង់ឲ្យញាតិញោមគិតទៅដល់ផលឯណោគិតដល់ផលឯណោហាជាផុតអំពីអបាយភូមិ4មាញ់មកមនុស្សសលោកមនុស្សអត់ទៅហោសាច់ញាតិយើងទៅកើតនៅកន្លែងណានិមួយជាមនុស្សភូមិណាឃុំណាស្រុកណាខេត្តណាប្រទេសណាក៏ដោយគឺពេលដែលចែងរូបរាងជាមនុស្សហើយនៅមានក្រមនៅក្រមអាណាព្យាបាលរបស់ឪពុកម្ដាយគឺឪពុកម្ដាយនឹងឯងជាអ្នកទៅទិញសម្លៀកបំពាក់ពីផ្សារហ្នឹងអត់មានទទួលបានពីការទឹះទៅឬទទួលបានអំពីញាតិញោមយកទៅទៅវត្តហ្នឹងទេណាគឺឪពុកម្ដាយរបស់ខ្លួនជាអ្នកទៅទិញខោអាវអោយហោចាប់ដើមធំធំឡើងចេះចេះធ្វើការរកលុយរកកាក់បានខ្លួនឯងទៅទិញខោអាវស្លៀកខ្លួនឯងប៉ុណ្ណឹងនិយាយផុតពីមនុស្សទៅដល់ទេវតាដល់ទេវលោកដល់ទេវសុឋានសួគ៌ម្ដងគេថាពួកនោះគេប្រើប្រាស់របស់ជាតិបរបស់ជាតិបឥឡូវពិចារណាមើលសរុបសេចក្តីតាកតងនឹងញោមថាប្រឡងដាក់ប្រឡងនឹងខ្វះឬក្របឬលើសម៉េចនោះអាត្មាចង់បញ្ជាក់ថាប្រឡងនឹងឯងណានៅឋានរកអត់មានប្រើប្រាស់ប្រឡងនឹងទេព្រោះគេថារវល់តែគេធ្វើទរនកម្មនៅប្រេតអសូរកាយដែលកំណត់នៅលើផែនដីជាមួយគ្នានេះអាហាររបស់ពួកគាត់ក៏អត់មានពេលយកចង្ក្រានគៀសចង្ក្រានខ្ជូងទាំងគួយដុតដីធ្វើអីបានខ្លួនឯងធ្វើបាយធ្វើទឹកបានខ្លួនឯងទេដាយករសជាតិតែរបស់សៅម៉ងផ្សេងផ្សេងអញ្ចឹងទៅទៅសត្វដេលឆានក៏អត់ប្រើចង្ក្រានគៀសអត់ប្រើមុងអត់ប្រើភួយប្រើខ្នើយដែរអញ្ចឹងណាយើងសរុបសេចក្តីនេះខ្ញុំកាលណានសមាភិបចង់លើកជាហេតុផលឲ្យញាតិញោមញាតិញោមអាត្មាចង់ពិចារណាដែលយើងចង់ឲ្យពិចារណាដែលយើងតែងនិយាយញយញយរឿយរឿយអញ្ចឹងណាយើងចង់ប្រាប់ថាអញ្ចឹងទាំងព្រះសង្ឃទាំងគុណសិស្សលោកដែលស្នាក់អាស្រ័យនៅក្នុងវត្តហ្នឹងដូចញាតិញោមនៅផ្ទះដែរបើញាតិញោមខ្លះគេមានផ្ទះសម្បែងសំរុំគេមានបន្ទប់មានអីស្រួលបួលអញ្ចឹងទៅគេអត់ប្រើមុងអត់ប្រើភួយប្រើខ្នើយអីធម្មតាទេគេប្រើពូកអីអញ្ចឹងទៅហើយអាខ្នើយហ្នឹងខ្នើយល្អល្អបន្តគេអញ្ចឹងទៅប៉ុន្តែព្រះសង្ឃដែលនៅតាមវត្តហ្នឹងជាទូទៅគឺប្រើកន្ទេលប្រើខ្នើយហ្នឹងហើយប្រើមុងប្រើភួយហ្នឹងហើយញាតិញោមឲ្យមានចិត្តមួយកុំទាន់គិតទៅដល់រឿងដែលអចិន្ត្យយងអាឆ្ងាយដាច់អាល័យណាគិតអារឿងដែលថាអូគុណចាស់នៅវត្តហ្នឹងគុណចាស់នៅវត្តហ្នឹងអត់មានភួយអត់មានខ្នើយអត់មានមុងអីចឹងទៅមូសច្រើនចឹងទិញទៅប្រគេនលោកពេញទៅប្រគេនលោកឃើញលោកប្រើប្រាស់បានណាសំរុំអត់ញោមសំរុំអត់តែប៉ុណ្ណឹងសំរុំហើយប្រឡងទៀតនិយាយចឹងទៅមុងខ្នើយបើនិយាយពីខ្នើយអាត្មានិយាយរឿងខ្នើយបន្តិចខ្នើយដែលដាក់ទៅប្រើអ្នកដែលដាក់នឹងប្រឡងភាកច្រើនណាអឺប្រើបានប្រហែលជា2ទៅ3ខែអីហ្នឹងសឹងថាមិនដឹងថាម៉េចបោកគក់ក៏មិនកើតដូចតែខ្នើយញាតញោមសាបនិតមើលខ្នើយហ្នឹងទៅប៉ុន្តែខ្ញុំកាលណាអាត្មាភាកមានហើយព្រោះម៉ារីនក៏ទិញប្រគេនថ្ងៃមុនដែរខ្នើយហ្នឹងបានមួយហើយយើងទាំងអស់គ្នាពិចារណាមើលកុំគិតថាអាខ្នើយនោះពួកនរៈយកទៅកើយគិតថាព្រះសង្ឃឬកូនសិស្សលោកនៅវត្តខ្នើយណាដែលបើញាតថាតអារម្មណ៍ញាតញោមចង់ឲ្យលោកផងណាមែនទេតមិនចង់ឲ្យបានលោកកើយមិនចង់ឲ្យបានលោកប្រើប្រាស់ផងព្រោះខ្ញុំកណ្ណានស្មារតីភ្លក់បច្ចៈអង្កាលពីនៅស្រុកនៅខេត្តនោះ
ពេលដែលគេប្រគេនបរៃប្រគេនស្អីស្អីមកយើងប្រាប់អត់ចេះឆានបរៃទេគាត់ថាមិនមែនប្រគេនអឺនិយាយរឿងតែគុណចេះមិនចេះទេនិយាយរឿងពួកកណានោះគាត់ចូលចិត្តជក់បរៃចូលចិត្តភាសាបរៃហើយនិយាយទៅរបស់ដែលគេប្រគេនយើងទាំងម្បាលមិនគេគិតតែរឿងអ្នកនោះគេមានចង់ឲ្យយើងឆានទេណាអាហារដែលពុកចូលចិត្តរបៀបណាដាក់ក្នុងរហូតទៅពេលខ្លះយើងឃើញការជុំបែនក៏មានទាំងកំប៉ុងសាបៀមានទាំងសាបៀដាក់ចូលសាដកទីអីក៏ពុកកណានៅរស់ចូលចិត្តផឹកស្រាអញ្ចឹងយកស្រានឹងទៅប្រគេនលោកយកស្រានឹងទៅប្រគេនលោកអញ្ចឹងបានគេមានរឿងមួយគេនិយាយលេងកំ្លែងសើចនោះគេថាអឺអង្កាពីប្តីនៅរស់គេចូលចិត្តអានោះហើយកណាប្រគេនអានោះដែលគុណមកទោសញាតិញោមអ្នកស្ដាប់អើយអាក្រក់បន្តិចញាតិញោមពិចារណាមើលការប្រគេនរបស់អ្វីទៅលោកនឹងអត់បានគិតដល់ថាជាតម្រូវការបន់លោកណាកន្លែងនឹងមិនអាចបន្តញាតិញោមបានទាំងស្រុងនឹងផងព្រោះអីព្រោះថាញាតិញោមក៏គាត់បានស្ដាប់បានសិក្សារៀនសូត្រត្រួសត្រាយមកអំពីព្រះសង្ឃនឹងដែរហើយការបញ្យល់របស់ព្រះសង្ឃនៅក្នុងសង្គមទៀតញាតិញោមអើយស្ដាប់មើលទៅសឹងថាអង្គណាដូចអង្គណាថាជឿអើយតែសុបទៅជឿអើយតែសុបញាតិញោមអាពាក្យថាជឿមួយម៉ាត់គឺសម្រាប់បញ្ញាចរតលហ្មងណាសម្រាប់ភឹងហ្មងតែហេតុតែជឿនឹងគឺភឹងជឿអើយតែសុបមានន័យថាមិនគិតឥឡូវមើលយើងឲ្យគិតមើលតោះប្រឡងមួយណាបញ្ជូនទៅណាយើងនិយាយហើយថាបើនិយាយមុំទៅនៅឋានរកអត់មានមូសទេក៏មិនបាច់និយាយថាដល់តឡាយរវល់តែគេធ្វើតរនកម្មគ្រប់អត់មានពេលទំនេរព្រោះក្នុងនរៈដែលខ្ញុំកណានសមាភិបអានដល់កន្លែងហ្នឹងថាឧទាហរណ៍ថាមាននរៈមួយប្រភេទហ្នឹងគេធ្វើតរនកម្មចឹងទៅគឺចាប់ចូលបោះចូលក្នុងកាទៀសភ្លើងកពុះឈើគ្រូចូលពឹងចឹងរលឿងងាប់តលចឹងទៅកើតទៀតភ្លាមហ្នឹងបោះចូលចឹងទៅណាអញ្ចឹងរហូតចុះឥឡូវមានពេលឯណាទៅចង់មុងដេកនោះនិយាយមែនតាឃើញប្រឡងមកទៅអញ្ចឹងយើងនិយាយមែនណាអត់មាននិយាយលេងសើចតែច្រឡំលួចសើចអីទៅអត់មានទេគឺយើងនិយាយអញ្ចឹងសរុបសេចក្តីកន្លែងហ្នឹងសរុបអឺគេថាលើអត់ច្បាស់ដាច់សរុបសេចក្តីកន្លែងហ្នឹងញោមតើបៃគ្រប់អីក៏ដោយមានគ្រប់អីក៏ដោយកន្លែងហ្នឹងដែលយើងតែងឲ្យញាតិញោមពិចារណាណាញាតិញោមជួយគិតពិចារណាមើលបន្តិចភ័ក្រច្រើនណាពេលដែលរបស់ញាតិញោមយកទៅប្រគេនលោកហេតុអីបានរបស់ខ្លះប្រើប្រាស់មកកើតនិយាយចេះនឹកឃើញបងចង់និយាយដើមបងគេយកវិសុយើងតិចប្រហែលថ្ងៃមុននេះប្រកួតត្រូវធ្វើខួប1ឆ្នាំរបស់ពុកក្មេកគាត់ហ្នឹងណាត្រូវជាពុកបង្កើតបងស្រីភរិយាគាត់ហ្នឹងឯងក៏គាត់បានសួរនោមយ៉ាងទៅរួមទាំងម្ដាយបងសួរនោមថាគួររៀបចំម៉េចឲ្យប្រគេនរបស់ណាដល់លោកអីទៅហើយបងគេអនុយហ្នឹងគាត់ដឹងខ្លះអញ្ចឹងតែប្រងទៅទិញសាដកអីអញ្ចឹងទៅធម្មតាសាដកដែលតែងទិញមកពីភាសានោះហើយសពតងូតដូចធ្លាប់និយាយហើយតាស្លៀកអីហ្នឹងផ្លេចតាស្លៀកស្បង់អីហ្នឹងច្រឡំដូចម្សិលមិញជាមួយបងអូនធីមថាញោមគាត់គោរពតែស្បង់លោកភ្លាត់តែច្រឡំតែស្រាតស្បង់ទូឲ្យញោមគោរពនៅផ្ទះនោះមកវិញតែសពតងូតហ្នឹងក៏និយាយណាគេមើលពីឋានប្រច័ណ្ឌដល់ឋានព្រះអាទិត្យណាមើលធ្លុះប្រិចណែផ្ទះយើងលម្អដោយដួងព្រះច័ន្ទឡើងលេងបានទេណាដល់ពេលចង់និយាយថារបស់ដែលគេដាក់នៅក្នុងភិកច្រើនប្រើអត់កើតទេសំពត់ងូតស្ដាងឲ្យលះញោមឲ្យស្ដាងយើងមើលអត់យើងនិយាយទៅយើងមើលធ្លុះពីឡាច់ទៅកើតហើយលោកទៅប្រើកើតដែរអីលោកក៏ត្រូវការបិទបាំងដោយតែញាតញោមហេបច្ច័យ4ខអាវញាតញោមដូចគ្នាហ្នឹងហើយមែនទេទៅចង់បញ្ជាក់អញ្ចេះទៀតលោកមិនមែនពពួកក្រុមដែលសិចស៊ីស្លៀកខើចលើខើចក្រុមធ្លុះឡាច់ធ្លុះកើតទេណា
តាតាទិញចង់ប្រកេនលោកតាលោកលេងអញ្ចឹងតាអីលោកហ្នឹងអីស៊ីស៊ីដូចគេក្នុងសង្គមដែរហីលះហែកជើងលះហែកដៃអីគេហ្នឹងមែនទេគេប្រកេនអញ្ចឹងប្រើអញ្ចឹងភ្នាក់ច្រើនលោកមិនសូវប្រើទេអញ្ចឹងបានផ្ដល់យោបល់កន្លែងហ្នឹងទៅគាត់ដែរទៅគាត់ជជែកជាមួយយើងហើយក៏គាត់ថាហ្នឹងហើយទៅទិញទិញរបស់ណាដែលដាក់ទៅវាប្រើកើដូចយើងហ่าយើងប្រើអីលោកចូលចិត្តប្រើអញ្ចឹងដែរតានិយាយមែនតាដល់ពេលញាតញោមឧទាហរណ៍ញាតញោមចូលចិត្តតែគោឡើងភ្នំឧទាហរណ៍ទេណាឧទាហរណ៍ដល់ពេលលោកឯនោះញាតញោមបុកតំបិលម្ទេសនឹងក្តឹបស្វាយយកទៅប្រគេននឹង7ដល់រហូតឪពុកចូលចិត្តអញ្ចឹងម្ដាយចូលចិត្តអញ្ចឹងអត់ដឹងថាលោកនឹងចង់ឆានគោឡើងភ្នំដែរទេអីឧទាហរណ៍អញ្ចឹងណាជាមនុស្សដូចតែគ្នាញាតញោមទេនេះគឺសរុបសេចក្តីកន្លែងនឹងញោមពេលដែលធ្វើញោមគិតទៅដល់ព្រះសង្ឃឯនោះគិតទៅដល់ព្រះសង្ឃក្នុងអាព្យាស្រ័យនៃការរស់នៅរបស់លោកប៉ុន្តែសម្រាប់អង្គដតីយើងនៅតែនិយាយអញ្ចឹងថាគិតកុំតែគិតអីជឿឲ្យតែសុបទៅគេថាម៉េចថាអញ្ចឹងថាម៉េចថាអញ្ចឹងអញ្ចឹងបានយើងបញ្ជាក់កន្លែងនឹងថាឥឡូវឋានមួយណាដែលប្រើរបស់នឹងវាអត់មកកើតជាមនុស្សប្រើមកកើតទេបើញាតញោមគិតតែប៉ុណ្ណឹងការធ្វើបុណ្យរបស់ញាតញោមទម្លាក់ចិត្តទៅដល់ការអនុគ្រោះគេច្រើនណាអញ្ចឹងបានយើងតែងលើកមកឃ្លាមួយទៀតថាអ្នកធ្វើបុណ្យភិក្ខុអាត្មានិយមណាចិត្តជាអាត្មានិយមណាញោមគិតមើលម៉េចដែលយើងហ៊ានថាចិត្តជាអាត្មានិយមសម្រាប់អ្នកធ្វើបុណ្យគាត់ដដែលបានគិតដល់អ្នកទទួលទេគាត់ដដែលបានគិតដល់អ្នកទទួលគាត់គិតតែរឿងបានត្រឡប់មកគាត់វិញហ្នឹងបើមិនគិតបានត្រឡប់មកគាត់វិញគាត់គិតទៅហួសអាអ្នកទទួលទៀតណោះហួសអ្នកទទួលគឺទៅដល់ណាណៃណោះនរកប្រែតឯនោះទៀតឃើញណាហួសអ្នកទទួលក្នុងមុខញោមហ្នឹងតែពេលជាព្រះសង្ឃហ្នឹងញាតញោមពិចារណាមើលតែប៉ុណ្ណឹងទៅបើមិនមែនចិត្តអាត្មានិយមតើគាត់អាចយោមាសយោប្រាក់យោកៈរបស់ចូលក្នុងរងលងរំដៅសមាចលកើតណារំដៅសេមាហ្នឹងយោរបស់ចលកើតណាបើមិនមែនព្រោះតែចិត្តអាត្មានិយមបន់ខ្លួនតែចង់ទៅកើតឋាននេះឋាននោះចង់បានតែមកខ្លួនឯងមិនគិតពីសេចក្តីសុខទុក្ខដល់អ្នកដទៃណាគាត់អាចយោមាសរបស់ចលកលែងនោះឲ្យងាកទៅភូមិហ្នឹងអត់ទឹកផឹកសឹងអីនោះសួរថាធ្វើកើតអត់ធ្វើកើតទេណាចិត្តមនុស្សដែលជួយគេចិត្តមនុស្សជាចិត្តបន់ណាគ្រាន់តែឃើញអ្នកភូមិយើងនៅជន់នឹងខ្វះទឹកខ្វះអីប្រើប្រាស់មានមាសមានប្រាក់មានលុយមានកាក់មានដាច់ចិត្តយកទៅបោះចោលអញ្ចឹងក៏ទេគឺយកទៅជួយអ្នកដែលខ្វះនឹងមុនហ្មងយកទៅជួយអ្នកដែលខ្វះនឹងមុនគេហ្នឹងហ្មងប៉ុន្តែមើលពួកគាត់ណាណាអត់ទឹកផឹកអត់ទៅណាអត់បាយញ៉ាំក៏អត់ទៅអត់ខ្វល់សំខាន់យើងយករបស់នឹងតបោជានឹងដើមពោតបោជានឹងសរៃឬកធាតតបោជាកលែងព្រះអង្គប្រសូតបោជាកលែងព្រះអង្គរេនិពានតាំងមាសគ្រឿងស្ការៈទាំងបានបានយកទៅនោះបានបនជាងអាត្មានិយមបាត់ណាអត់បានគិតដល់អ្នកល្អអត់អ្នកក្រអ្នកលេបលាហាមនឹងទេគិតតែពីខ្លួនឯងតាប៉ណ្ណឹងចុះខ្ញុំកណ្ដាលអាត្មាភាពឆ្លើយសំណួរញោមស្រីមកពីខាងណាម្សិលមិញដែលដាច់ទៅវិញសង្ឃឹមថ្ងៃនេះញោមនឹងហៅទូរស័ព្ទចូលបន្តដើម្បីបញ្ជាក់